ប្រគល់ក្របឯងខ្ញុំមកត្រូវចាំអ្នកដែលអាចអ្នកដែលត្រូវអ្នកដែលខំមានតំណែងឈ្នះទើបអាចសម្រេចបានចាំខ្ញុំមកតានបាញ់សេនាប្រមុខស៊ីដាប់តលអីខេប្រគល់ខ្លួនមកតានមកសេនាប្រមុខមកអ្នកដែលចូលដៃនឹងពុះបដិវត្តគឺជាគេសេនាប្រមុខមកសួរចម្លើយគេចុះលបងណាគ្រប់ទាំងភ្លើងខ្ញុំនិងស៊ីវិនក្របទី5គឺដល់វិញខ្ញុំមើលមកដូចជាខ្ញុំសាកលបងអញហើយនឹងអាវិនតែការពិតគឺសេនាប្រមុខមកសាកលបងខ្ញុំទេ1 2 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 1
ាំទៅហើយក៏ខ្វក់ណាក៏ខ្វក់នឹងហើយទើបចង់បោកឲ្យអូអញ្ចឹងក៏បានដែរអីអូយទុកឲ្យខ្ញុំបោកឲ្យបានទេឲ្យខ្ញុំបោកឲ្យវិញណែខ្ញុំបោកស្អាតជាងអូខ្ញុំបោកស្អាតជាងចាំខ្ញុំបោករួចនឹងយកមកឲ្យលើអរគុណហើយចាំខ្ញុំជួនជួននឹងទៅវិញចុះយ៉ាម្ចាស់តូចធំពេញវ័យហើយស័ក្តិសមជាមនុស្សគួរតែរៀបចំផែនការជីវិតណែមួយថ្ងៃមួយថ្ងៃគិតទៅហាត់ក្បាច់គុនកុងហ្វូអេខ្ញុំនិយាយចូលសាច់រឿងតែម្ដងទេលោកពេញវ័យហើយមិនមែនជាក្មេងទៀតទេខ្ញុំគិតថាពួកយើងមិនអាចនៅបែបនេះតទៅទៀតបានឡើយខ្ញុំគិតថាដល់ពេលហើយដល់ពេលស្អីគឺដល់ពេលរកដៃគូម្នាក់ពេលដែលចាស់ទៅគឺលោកមិននៅម្នាក់ឯងខ្ញុំនឹងលោកហ៎ប្រៀបដូចជាចង្កឹះមួយគូនំប៉ាវសាច់មាន់មួយគូហាកៅនឹងសៀវម៉ៃសិតតែមានគូយល់ដែរទេអត់ជួយទេលោកគូមេបញ្ជាការតុងមកអង្គុយសិនតើអាយ៉ាសំទោសដែលមកទទួលយឺតព្រោះថាជាប់រវល់មើលកូនកំណត់យ៉ាងម៉េចទៅហើយទុកចិត្តចាស់ខ្ញុំត្រៀមរួចហើយសម្រាប់មនុស្សក៏ស្អាតកម្លាំងនោះក៏ខ្លាំងខ្ញុំជាអ្នករកទៅហើយច្បាស់ជាបានប្រពន្ធល្អប្រពន្ធត្រូវហើយខ្ញុំបានសុំឲ្យអ្នកស្រីឈីវរកនារីស័ក្តិសមម្នាក់ជាបរោះមិនអាចនៅលីវតែម្នាក់ឯងបានទេត្រូវអត់ត្រឹមត្រូវខ្ញុំយល់ស្របល្អល្អធ្វើអញ្ចឹងទៅល្អអត់ទោសអ្នកស្រីឈីវបំភ្លេចរឿងនារីស្បៃរឿងនោះចោលទៅពួកយើងមានមនុស្សក្នុងចិត្តហើយអូបើអញ្ចឹងគឺកាន់តែល្អហើយមិនដឹងជានារីណាទេណមានសំណាងអ
ាងម៉េចណែស្អាតណាស់នែពួកឯងជាមនុស្សស្រីណាត្រូវតែលាបក្រែមឲ្យក្រហមត្រឹមតែខាងត្រឹមហើយត្រឹមហើយមើលចុះស្អាតជាងស្រីបារាំងទៅទៀតខ្ញុំភ័យណាស់មេបញ្ជាការតុងនឹងរើសខ្ញុំមិនទេខ្ញុំអញ្ចឹងខ្ញុំខ្លាចជាប្រពន្ធមេបញ្ជាការខ្ញុំគិតថាគាត់ប្រហែលជារើសយកអ្នកទាំងពីរមិនខានទេមែនហើយខ្ញុំប្រពន្ធទី1ប្រពន្ធទី2ទេបកកាយគ្នាធ្វើអីគេយកទាំងពីរហ្នឹងអើត្រូវហើយខៃខៃកូនទៅងើបពីឈឺចេញមកធ្វើអីទៅសម្រាប់វិញទៅអាម៉ាឯងនិយាយត្រូវឈរយូរពេកមិនល្អទេឆាប់ទៅអង្គុយវិញទៅអាទីអាម៉ាកុំបារម្ភអីខ្ញុំមិនអីទេយួនយួនថាខ្ញុំអាចដើរឬក៏ឈរបានលេបថ្នាំមួយសប្តាហ៍ទៀតនឹងបានជាដាច់ហើយមិនអីទេអញ្ចឹងល្អណាស់អញ្ចឹងទៅលេងខាងក្រៅខ្លះទៅនឹងបានស្រូបខ្យល់អាកាសខ្លះណាខ្ញុំដឹងហើយល្អណាស់ខ្ញុំដល់ហើយអេពួកគេមកហើយលោកគូមេបញ្ជាការតុងខ្ញុំអាចដឹងពីប្រវត្តិគ្រួសារនាងបានទេបើចំនួនចុងក្រោយធ្លាប់មានអ្នកណាជាអក្រិតជនដែរទេច្បាស់ជាគ្មានហើយគ្រួសារអាចន់ច្រើនចំនួនហើយតាំងពីចំនួនកងសៀលក់តែផ្លែឈើទីមានអក្រិតជនពីណាចំណែកគ្រួសារអាវិនច្រើនចំនួនហើយធ្វើតែស្រែចម្ការនោះទេគ្មានអក្រិតជននោះទេចុះពួកគេមានសុខភាពល្អទេធ្លាប់ធ្លាក់ខ្លួនឈឺធ្ងន់ម្ដងណាស់ទេគ្រួសារមានជំងឺដំណក់ពូជទេហើយយ៉ាខ្ញុំមើលថែពួកគេតាំងពីតូចរហូតដល់ធំពួកគេមិនដែរឈឺសូម្បីតែផ្ដាសាយក៏គ្មានដែរបើពេលពួកគេមានកូនកូនច្បាស់ជាមានសុខភាពល្អល្អណាស់អ្នកទាំងពីរតែងខ្លួនចឹងអាក្រក់ណាស់តែមិនទេរៀបការព្រោះតែគុណធម៌មិនមែនសម្រាប់ទេរឿងដែលសំខាន់នោះគឺអាចធ្វើជាប្រពន្ធដែលមិនក្បត់ស្វាមីគ្មានបញ្ហាទេឲ្យមេបញ្ជាការតុងទៅឲ្យគេជាអ្នកសម្រេចចិត្តចុះគឺយ៉ាងម៉េចដែរល្អមានបញ្ហាអីទៀតទេគ្មានទេរៀបការបានហើយណាប្រកាសជាបានមើលតែពេលនេះមានអ្នកចិត្តបានរៀបការហើយពីប្រផុនពួកយើងមានដំណឹងល្អហើយចង់រៀបការជាមួយម្នាក់ណាឬមួយក៏ទាំងពីរនេះចង់រៀបការជាមួយនរណាម្នាក់ឬមួយទាំងពីរនាក់គួរធ្វើតាមលំដាប់លំដោយរើសទេអ្នកណាប្រពន្ធទី1អ្នកណាប្រពន្ធទី2ខ្ញុំរើសហ៎មែនហើយលោករៀបការលោករើសទៅនិយាយស្អីហ្នឹងមិនមែនខ្ញុំការប្រពន្ធគឺលោកជាអ្នកការប្រពន្ធណាខ្ញុំការប្រពន្ធណាមិនមែនទេអីខ្ញុំបានរកមេអណ្ដើកចាប់គួយលោកនឹងហើយកំពុងគិតស្អីហ្នឹងណែខ្ញុំលោកមិនដឹងថាខ្លួនឯងចិត្តរៀបការទេអីគឺណែមិនអាចទេអីតើគ្មានបញ្ហាទេពេលនេះគេក៏ដឹងហើយមេបជាការតុងព្រមហើយអ្នកណាមុនអ្នកណាក្រោយក៏មិនអីដែរណាមែនទេប៉ុន្មានហើយខ្ញុំចាប់រើសទៅមែនហើយមែនហើយមែនហើយទៅមែនហើយទៅពីទៅពីទៅត្រូវទៅទៅមិនក៏មិនរើសមិននេះថាព្រមហើយរើសចុងម្នាក់ក៏បានដែរមិនស្អាតអាក្រក់ទៀតមិនរើសមិនត្រូវការមិនបិជាការនេះជួយជប់នេះមិនមែនណាមិនការមិនថាយល់ទេនឹងមិនតាន់នឹងខ្លួនជិតរៀបការទេសំទោសការប៉ុនគេមិនចង់ការតាំងពីដំបូងចាំលើក្រោយទៅអីលោកគូណែអេចុះឡានចុះលោកតាខ្លួនឯងសត្វតែជាការយកច្រឡំកុំពិបាកចិត្តអីនិយាយតាមត្រង់ចុះមេបជាការតុងត្រូវសម្រោះពូនាងប្រភ័យរត់បាត់ទៅហើយអាយ៉ាមើលទៅបែបនោះទៅគេហៅថាស្រីស្អាតមើលណោះបែបនោះហៅថាស្អាតធម្មសាផាត់មុខល្អដែរហ៊ឺអ្នកគួរអាណិតគឺខ្ញុំឯនេះទេរំពឹងថាបានរង្វាន់ល្អពីពួកគេទៅហើយឥឡូវម្នាក់ក៏មិនបានការអ្វីក៏មិនបានដែរមិនក៏ហ៊ានថាពួកយើងអាក្រក់ពួកយើងជាស្រីស្អាតជាងគេនៅក្រុងស៊ីងវួយមិនមែនហើយគេមានភ្នែកអត់ប្រស្រីខ្ញុំដាក់ទំនាយគេរៀបការជាមួយជ្រូកការប៉ិនមេបញ្ជាការតុងគ្មានបំណងថាបែបនេះទេមកពីពួកនាងគិតច្រើននៅមកទិញសម្លៀកបំពាក់ដល់ទីនេះទៀតឯងនិយាយពីអីយើងនឹងធ្វើឲ្យតុងឡយឈួតនឹងសម្រាប់ពួកយើងមែនហើយ
អស់អីវ៉ាន់ទិញឲ្យណែទំរំទៅដល់ផ្ទះចិត្តហួសម៉ោងខ្ញុំលេបថ្នាំឲ្យណែនៅយូរបន្តិចតើអេអេអេមើលនោះតើនាងផាត់មុខស្អាតណាស់នាងមើលទៅដូចកំនូនណាស់វ៉ាកាប៉ិនហាងនៅទីនេះតើត្រូវហើយចូលទៅមើលបន្តិចទៅហាអាមួយនេះមែនទេគួរតែអាមួយនេះកាប៉ិនខ្ញុំប្រាប់ពណ៌ថ្នោតបៃតងក្រូចបើមើលតាមពណ៌ស្បែកអ្នកទាំងពីរខ្ញុំគិតថាពណ៌ផ្កាឈូកឬពណ៌ផ្លែពេះស័ក្តិសមបំផុតហើយខ្ញុំអាចសាកពណ៌អ្នកនាងបានទេប្រកបជាបានល្អណាស់ហូស្អាតខ្លាំងណាស់ក្រុងពួកយើងគ្មានលក់ពណ៌នេះទេមិនមែនហើយអ្នកទាំងពីរអ្នកទាំងពីរមកចាំពេលល្អណាស់ពួកយើងមានផលិតផលថ្មីចាំសាកដែរទេមិនគិតថ្លៃមែនទេចាំល្អណាស់អ្នកនាងរបស់អ្នកនាងរួចហើយអត់ទៅផងណាអញ្ចឹងតាមនឹងអញ្ចឹងល្អណាស់អេចិត្តដល់មករត់ភ្លឹងចេញហើយប្រយ័ត្នយឺតណាស់មិនអីទេពួកយើងចាំទៅជើងក្រោយឯងតែមុនចាស់អេបានតែកំណៃយូរពេកណាស់ខៃខៃជួយយករបស់ពួកយើងទៅផ្ទះផងតែពួកយើងទៅវិញអរគុណហើយណាស់ល្អណាស់ទៅទៀតទាំងពីរនេះគឺជាទឹកអប់ខណ្ឌផ្កាដែលពួកយើងទៅផលិតបានសហិតមើលតៃល្អណាស់មិនបានជាលឹងអាចរកបានស្រីស្រីទាំងនោះមកធ្វើការសាឡបងបានពូជាមកប្រាប្រាស់ហាងលក់គ្រឿងសម្អាងដើម្បីតែទីញមនុស្សសាសពពិនិត្យរួចទៅហើយរៀងកាយអំណោយផលសម្រាប់ការពិសោធន៍និងជាអ្នកក្រៅក្រងទៀតគ្មានបញ្ហាទេតើនៅមានអ្វីគួរឲ្យបារម្ភទៀតទេគ្មានបញ្ហាទេនេះជារឿងអាចកំបាំងបំផុតក៏ជារឿងសម្ងាត់បំផុតត្រូវតែប្រយ័ត្នឲ្យបានខ្ពស់កុំឲ្យមានការអីឆ្លោះឆ្លងខ្ញុំនឹងហើយនៅមានរឿងឲ្យខ្ញុំរៀបចំខ្ញុំបានធ្វើវារួចអស់ទៅហើយបងសេនាប្រមុខកូនស្រីខ្ញុំចាក់ពីបាត់ខ្លួនបាត់ទៅហើយបងសេនាប្រមុខត្រូវតែជួយកូនស្រីខ្ញុំមកវិញអាគាត់នៅអាហ្វិនបាត់ខ្លួនណាបាត់បែតហើយអង្គុយចុះអង្គុយចុះឲ្យស្រួលសិនទៅចាំនិយាយគ្នាមានរឿងអីកើតឡើងឲ្យប្រកបមិនសាមញ្ញខែខែអាហ្វិននឹងអាគាត់ទៅខេតតែពួកគេមិនតាន់មកវិញនោះទេទៅទីរួមខេតទាំង3នាក់ត្រឡប់មកវិញតែម្នាក់ទេហើយដំបងពួកយើងថាមកជាមួយគ្នាតាអាហ្វិននិងអាគាន់ចង់សាកគ្រឿងសម្អាងខ្ញុំខ្លាចមកមិនទាន់ពេលលេបថ្នាំទើបទុកពួកគេទីនោះហើយក៏មកមុនទៅអរុជាកំហុសរបស់នាងគាត់ទៅចាប់គេត្រឡប់មកវិញជាមួយគ្នាអូមិនក៏និយាយបែបនេះទៅកើតហេតុអីក៏កូនស្រីខ្ញុំជាអ្នកខុសទៅវិញពិតមែនហើយមិនដឹងថាពួកគេត្រូវចាប់យកទៅវះគ្រឿងក្នុងលក់បាត់ហើយក៏មិនដឹងមិនអាចទេពួកគេចាប់តែកូនក្មេងតែប៉ុណ្ណោះទេអ្វីដែលខ្ញុំបារម្ភខ្លាំងបំផុតនោះខ្លាចតែពួកគេជួបពួករោគចិត្តថាម៉េចនិយាយតែប្រដាជួបពួករោគចិត្តយ៉ាងម៉េចភាកច្រើនជាការចាប់បំពេញផ្លូវភេទតែពួកនាងអាក្រក់គ្មានអ្នកណាចាប់ទេគាត់ស្រីជប់ជុំគូត្រាហើយគូអណិតពួកនាងណាបាននិយាយរឿងនេះមេបញ្ជាការតុងខុសធ្ងន់ជាងគេគេនិយាយដាក់អាហ្វិនថាមិនស្អាតហើយថាឲ្យអាចន់មកអាក្រក់អញ្ចឹងទៅពួកគេទៅទីរួមខេតទិញសម្លៀកបំពាក់ចូលហាងគ្រឿងសម្អាងទីនអើយមកពីលោកនឹងហើយ
គ្រប់យ៉ាងគឺមកពីលោកសងកូនស្រីខ្ញុំវិញមកខ្ញុំពិតជាចាំមែនហើយហេតុអីបានជាឯងថាឲ្យពួកនាងអាក្រក់អញ្ចឹងនោះទោះបីជាលបងខៃមានប្រពន្ធស្អាតជាងគេក៏ដោយក៏មិនដែលថាឲ្យពួកគេអញ្ចឹងដែរព្រោះស្អីថាឲ្យស្រីអាក្រក់អញ្ចឹងនោះជប់ចោតគ្នាទៅវិញទៅមកទេជួយគ្នានឹងរកវិធីទេហើយទីនគួយនាងតែងអួតខ្ញុំរហូតថានាងស្គាល់មនុស្សច្រើននៅទីរួមខេត្តនាងប្រហែលជាជួយបានគួរឲ្យស្ដាយនាងមិននៅផ្ទះខៃខៃលើកចុងក្រោយពួកគេណៃណានៅហាងគ្រឿងសម្អាងមែនទេអាយ៉ាមែនហើយគឺនៅហាងលក់គ្រឿងសម្អាងជប៉ុនមួយឈ្មោះថាអ៊ីងម៉កថងអ៊ីងម៉កថងខ្ញុំស្គាល់ទីនោះពួកគេលក់គ្រឿងសម្អាងចេញថ្មីច្រើនណាស់ខ្ញុំឧស្សាហ៍ទៅទីនោះទោះនៅទីនោះពេញមួយថ្ងៃក៏មិនធុញដែរមនុស្សស្រីណាដែលមិនចង់ស្អាតអាចន់និងអាហ្វិនអាចនឹងកំពុងតែត្រេកអរជាមួយនឹងគ្រឿងសម្អាងទើបទៅមិនទាន់រត់ភ្លើងជើងចុងក្រោយសង្ឃឹមថាពួកគេនឹងមិនកើតអីទេចុះមិនដែរកំព្រួយទុកឲ្យខ្ញុំដោះស្រាយអញ្ចឹងពួកខ្ញុំទៅវិញហើយអរគុណបងសេនាប្រមុខអ៊ីងមកថងមានអ្វីឲ្យខ្ញុំជួយទេខ្ញុំរកមនុស្សអ្នកណាទៅមនុស្សស្រីពួកយើងជាមនុស្សស្រីពួកយើងនេះហើយជាមនុស្សស្រីមិនមែនទេគឺខ្ញុំរកមនុស្សរកមនុស្សអីទៅហើយយ៉ាមើលតែសាច់ដុំក៏ដឹងថាខ្លាំងដែរមិនមែនហើយមើលតែសាច់ដុំដៃគេចោះធំជាងផ្លូវពីពួកយើងទៀតមិនមែនហើយមិនចង់សាក់ពួកយើងទេចង់សាក់ពួកយើងទៀតខ្ញុំមិនខ្លាំងមិនធំខ្ញុំមកទីនេះគឺដើម្បីមករកមនុស្សស្រីទេគឺពួកយើងនេះហើយលោកមករកមនុស្សស្រីចាំជួយជួយពួកយើងហើយអាពីងខ្ញុំនៅទីនេះហើយអាពីងមែនហើយក្រែងមករកខ្ញុំត្រូវទីមនុស្សស្រីជាច្រើនឧស្សាហ៍ចិញ្ចោទីនេះណាមើលទៅលោកមិនដូចជាអ្នកដែលទៅសង្កាត់ភ្លើងក្រហមទីខ្ញុំពមៀនលោកណាកុំចិត្តតាមទីនេះម្នាក់ឯងអូខ្ញុំមករកមនុស្សរកមនុស្សហ៎រកអ្នកណាទៅមានអីសង្កត់ដែរទីមិនស្អាតក៏មិនអាក្រក់ក៏មិនស្អាតដូចនាងដែរហើយម្យ៉ាងទៀតណែគឺថាខ្ញុំមានការត្រូវទៅហើយប្រយ័ត្នខ្លួនផងណាអរគុណហើយឆាប់ចេញទៅលីសិនហើយណាអាពេញលីហើយនេះប្រាក់ឲ្យខ្ញុំហ៎កងលុកជីសិនជីនលោកស្រីទីងគុយក្រែងប្រាប់ថាទៅស៊ីគាត់ណែ
ប្រុសម្នាក់នេះគេកាត់អីទេអូគ្មានទេគេផឹកស្រាស្វឹងហើយក៏ស្លាប់បាត់ទៅអូធម្មតាពួកលោកយកមនុស្សស្វឹងទៅដាក់រមាក់ខាងក្រៅក៏ប៉ុន្តែលើកនេះបែរជាយកពីខាងក្រៅមកដាក់ខាងក្នុងវិញលោកនៃម៉តុងប្រាប់ឲ្យពួកយើងមើលភ្ញៀវពួកខ្ញុំយកគេទៅសម្រាប់នៅខាងក្នុងហើយជាខ្សែដៃរបស់ខ្ញុំតាអាពេញហេតុអីបានជាតង់លុយម្នាក់នោះស្រាប់តែមកដល់ទីនេះទៅវិញនោះក៏ព្រោះក្មេងស្រីពីរនាក់ដែលពួកយើងចាប់ធ្វើពិសោធន៍ពួកនាងមកពីក្រុងស៊ីងវួយតង់លុយមកទីនេះគឺដើម្បីមករកពួកនាងខ្ញុំធ្វើប្រហែលសូមអភ័យទោសណានេះម៉ៃកាវ៉ាខ្ញុំព្រមទទួលការពិន័យល្ងងមែនពេលនេះតិចខេងចាប់ផ្ដើមដឹងខ្លួនហើយផែនការយើងទាំងអស់នឹងត្រូវបំផ្លាញពិន័យឯងតើបានអីមកវិញទៅចាំជាប្រហែសមែនបើចង់ពួកយើងគិតធ្វើយ៉ាងម៉េចទៅឬមួយក៏ពួកយើងចាក់ចេញចង់រត់គេចពេលនេះមែនទីទោះជាដកថយក៏យឺតពេលដែរអញ្ចឹងពួកជើងសម្លាប់ពួកគេមែនទេមិនទាន់ដឹងទេមិនច្បាស់ថាតង់លយមកទីនេះបងសេនាប្រមុខដឹងឬក៏អត់ឡើយចំណែកទីខីតម្រាំតែដឹងរឿងទាំងអស់នេះប្រហែលជាដល់ពេលនោះពួកយើងបានចាត់ការមុនបាត់ទៅហើយគេអីកំខ្វល់រឿងគេអីអាជួនអាហ្វុនដឹងខ្លួនឡើងឆាប់ដឹងខ្លួនឡើងតាមរឿយទៅលោកស្រីទីងគួយលោកស្រីទីងគួយអុយមានលោកស្រីទីងគួយលោកឈ្មោះអីតើតង់ឡយតង់ឡយមិនក៏លោកនៅទីនេះមានរឿងអីតើគឺខ្សែដៃខ្សែដៃនាងខ្ញុំយកឲ្យនាងលោកតាមខ្ញុំមកដល់ទីនេះព្រោះចង់យកខ្សែដៃឲ្យខ្ញុំហ៎ជួយពួកគេផងទៅលោកមករកពួកគេមែនទេហេតុអីពួកគេត្រូវមកដល់ទីនេះ
លោកជំពាក់បំណងពួកគេឬក៏យ៉ាងម៉េចខ្ញុំចង់ជួយលោកដែរតាំងខ្ញុំគ្រាន់ជាស្រីបំរើនៅជីសិនយិនខ្ញុំអាចជួយលោកបន្តិចបន្តួចប៉ុណ្ណោះប្រហែលខ្ញុំអាចនិយាយជាមួយនឹងលោកណេម៉ូតូអត់ទេជួយលោកមានគ្រូសាទីខ្ញុំអាចប្រាប់ពួកគេអំលោះខ្លួនលោកផ្ញើសាទៅក្រុងស៊ីងភុយហើយប្រាប់បងសេនាប្រមុខជីស៊ីងជៀនទីគុយនឹងជាជន់ក្បត់នឹងជាជន់ក្បត់ទីគុយនឹងជាជន់ក្បត់អេជួយផងជួយផងកុំជួយផងចូលរឿងរបស់គេហើយអាចចុះហើយអាចចុះធូរស្អីកុំផាយជើងលែងជើងអាមនុស្សអាក្រក់លែងជើងបងសេនាប្រមុងរត់ភ្លើងជើងចុងក្រោយទៅបាត់ហើយតែគ្មានដំណឹងពីអាចន់និងអាហ្វិនទេតាមម៉ាក់របស់ពួកគេជឿមិនឆប់បារម្ភពីកូនស្ទើរតែស្លាប់ហើយនេះលោកប្រុងជួយគេដែរទីអេលោកគូម៉ោងបាយល្ងាចហើយឯណាមិនឃើញតង់ឡើយអញ្ចឹងយើងចាប់ទុកឲ្យគេទៅល្អតើចាំគេម្ដងញ៉ាំតាមក្រោយក៏បានតែខៃខ្ញុំប្រាប់លោកហើយអាចន់និងអាហ្វិនកំពុងបាត់ខ្លួនលោកឈុំនិយាយប្រេះផ្ដាស់ទេពួកយើងបារម្ភពីគេណាស់បងសេនាប្រមុងសំវរបញ្ជូនមនុស្សទៅជួយរកពួកគេផងពួកគេអាចត្រូវចាប់ទៅជួញដូរផ្លូវភេទកថាបានបើអញ្ចឹងពិបាករកពួកគេហើយព្រោះថានៅទីរួមខេត្តមានបនលំដាប់ខ្ពស់ច្រើនកន្លែងខ្លាំងណាស់ជាកន្លែងដែលមានប្រាក់មានអំណាចដែលនិយមទៅរកការលេងសើចសប្បាយក៏ប៉ុន្តែនៅទីនោះក៏មានបនលំដាប់មធ្យមដែរនៅទីនោះបំរើផ្លូវភេទដល់ជនសាមញ្ញឬអ្នកមានមធ្យមបើសិនជាមិនចេះរំលងជ្រៀងទេពួកគេប្រើសម្រាប់តែនៅលើក្រែតែប៉ុណ្ណោះនៅទីរំខែតមានផ្ទះបនរាប់រយរកនៅឯណាទៅប៉ុណ្ណឹងបានហើយលោកគូខែខែក៏មិនរំអីតង់ឡើយមិនទាន់មកវិញទេតង់ឡើយគេទៅរកពួកគេហើយតង់ឡើយទៅរកពួកគេមិនក៏គ្មានអ្នកណាដឹងទីនេះមានមនុស្សប្រភេទផ្សេងគ្នាលោកគូបំលែងសកម្មភាពទៅជាពីសម្ដីតង់ឡើយបំលែងពីសម្ដីទៅជាសកម្មភាពគេមានអារម្មណ៍ខុសលើពួកនាងទើបសម្រេចចិត្តទៅរកខ្ញុំគិតថាតង់ឡើយគេទទួលខុសត្រូវលោកគូក៏ដូចគ្នាបានលោកគូមិនចាប់ពួកគេឲ្យរៀបការតង់ឡើយក៏មិននិយាយដាក់នារីពីរនាក់នោះដែរពួកនាងក៏មិនបាច់ទៅខែខ្ញុំក៏ចង់ជួយតង់ឡើយដែរតែមិនទាន់បាននិយាយផងគេក៏ទៅបាត់ទៅម្យ៉ាងទៀតគេមិនស្គាល់ទីរំខាត់ច្បាស់ទេទៅគូណាស់ទៅប្រាប់ខ្ញុំបងសេនាប្រមុងខ្ញុំមកវិញហើយទីនគុយមកវិញហើយឯងមានក្មេងស្រីពីរនាក់ទៅទីរួមខណ្ឌមិនទាន់មកវិញទេតង់ឡើយចេញទៅរកពួកគេហើយនាងធ្លាប់ប្រាប់ថាស្គាល់អ្នកនៅទីនោះប្រហែលជាអាចជួយបានយ៉ាងម៉េចមានបញ្ហាអីមែនទេបារម្ភហ៎អត់ទេរកមនុស្សដែលបាត់ខ្លួននៅទីរួមខណ្ឌខ្លាចតែមិនងាយទេតង់ឡើយទៅរកតែម្នាក់ឯងច្បាស់ជាប្រើពេលយូរបងសេនាប្រមុងកុំបារម្ភច្រើនពេកអូនគិតថាបងគិតច្រើនមែនទេអត់ទេទឹកមុខដូចជាភ័យមើលទៅអូនទេដែលបារម្ភច្រើននោះខ្ញុំគ្រាន់តែបារម្ភពីបងសេនាប្រមុងបងសេនាប្រមុខបារម្ភមនុស្សក្រំបង្គន់អាចន់និងអាហ្វិនពួកគេប្រៀបដូចជាគ្រួសារយើងដែរពួកគេស្លូតបូតមិនចេះគិតបានរាក់ជ្រៅមិនធ្លាប់មានបទពិសោធន៍ងាយនឹងត្រូវគេធ្វើបាបណាស់តែមិនអីទេខ្ញុំនឹងប្រាប់មិត្តភ័ក្តិនៅទីរួមខេតឲ្យជួយរកមើលពួកគេពួកគេច្បាស់ជារកឃើញទាំងអស់គ្នាក៏បារម្ភអីមិនអាយបារម្ភទេប
ងានោះគ្រាន់តែនិយាយថាក្មេងស្រីពីរនាក់បាត់ខ្លួននៅទីរួមខេតតែអត់និយាយថាក្មេងស្រីពីរនាក់នោះម្នាក់ឈ្មោះអាចន់និងឈ្មោះអាហ្វិនទេមើលទៅអូនដូចជាបារម្ភជាងពួកគេទៅទៀតហេតុអីអូនបារម្ភខ្លាំងដល់ថ្នាក់នេះហឹមប្រាប់បងសេនាប្រមុខមកមើលហឹមលោកបងពួកជើងទទួលបានសម្បត្តិផ្សារពីទីរំខែតច្បាស់ជាតុងឡ້ອຍសុំជំនួយឲ្យខ្ញុំឲ្យមកខ្ញុំខ្ញុំអានជូនបងសេនាប្រមងលន់ណាយើងឡើងទៅលើទៅទីនជីនជីបទីនគីងគឺជាជនក្បាន ពួកយើងរួមទៅបំណែកនៃប្រយោគដែលសរសេរក្នុងសម្បត្តិដូចជារបៀបតង់ឡោយនិយាយណាអញ្ចឹងសម្បត្តិជាសម្បត្តិពិតហើយអូនប្រាំបងមកមើលតង់ឡោយជួបអូនចៃដន្យនៅទីរួមខេតទាំងដែលអូនប្រាប់បងថាអូនទៅសៀវគន់តង់ឡោយរកឃើញរឿងអាថ៌កំបាំងរបស់អូនទាំងអស់ទើបចាស់សោកឃុំគេនៅជីសិនយានមែនទេទុកចិត្តចាស់ខ្ញុំប្រាប់លោកនេមតុរួចហើយឲ្យគេមើលថែតង់ឡោយនិងស្រីពីរនាក់នោះសូមបីតែលោកនៃមតុក៏ស្ដាប់តាមអូនអញ្ចឹងអូនមិនមែនមនុស្សស្រីធម្មតាទេអ្នកផ្សេងមើលមកខ្ញុំថាជាមនុស្សស្រីទុនខ្សោយម្នាក់ទុកសម្រាប់តែឡើងក្រេតែមិនដឹងថាអ្នកបើកផ្ទះបនគឺជាខ្ញុំទីគ្មានអ្នកណាប្រាប់ថាខ្ញុំត្រូវធ្វើអ្វីគឺខ្ញុំសម្រាប់ចិត្តខ្លួនឯងថាចង់នៅជាមួយអ្នកណាប្រទេសចិនកំពុងស្ថិតក្នុងភាពវឹកវរសង្គ្រាមតែងលេចចេញមុខវីរៈជនខ្ញុំមកទីនេះក៏ដើម្បីរកវីរៈជនដែលមានវីរៈភាពពិតប្រាកដនិងជួយឲ្យគាត់កាន់តែអស្ចារ្យហើយវីរៈជនដែលខ្ញុំរកឃើញគឺជាលោកបងសេនាប្រមុខធ្លាប់ជាមនុស្សធម្មតាពេលនេះបានជាលោកមេតនឲ្យខ្ញុំខ្លំមើលលោកមករហូនដើម្បីតំណែងមួយនេះលោកមិនបានមកពីការបំពេញអ្នកណាទេ
តែលោកមានវិធីសាស្ត្ររបស់ខ្លួនមនុស្សពូកែដូចលោកកម្ររកបានណាស់មានន័យថាអូនបញ្ជូនលោកគីតាណូមកធ្វើជាចារជនណាមែនអូនផ្សព្វផ្សាយព័ត៌មានថាយុនយុនជាឃាតករសម្រាប់គីតាណូហ៎មែននៅរឿងមួយទៀតអូនលួចយកព័ត៌មានទីតាំងក្របបែកទៅបង្ហើបប្រាប់ក្រុមបដិវត្តមែនទេមែនឥឡូវច្បាស់ហើយច្រើនដងណាស់ដែលខ្ញុំមានអារម្មណ៍ថាពេលធ្វើអ្វីមួយរាល់លើកមិនដែលមានឱកាសឈ្នះទាន់តែសោះតែចុងបញ្ចប់នៅតែសំណាងដំបូងខ្ញុំគិតថានៅក្បែរខ្លួនដូចជាមានស្រមោលតាមមើលតែមិនស្មានថាអូនសោះបងចង់សួរអូនច្រើនទៀតណាឆ្នាំចាប់ដើមបាយលោកហើយជនពិសោទី3ចេញរោគសញ្ញាហើយមានដូចជាក្តៅខ្លួនបែកញើសនៅពេលយប់ហើយរមូលក្រពើបងសេនាប្រមុខមានអីសួរខ្ញុំទៀតទេសំណួរចុងក្រោយអូនជាជនជាតិចិនឬជនជាតិជប៉ុនខ្ញុំជាជនជាតិជប៉ុនជាមេតបធំនៅជប៉ុនមានឈ្មោះថាអ្នកនាងម៉ៃកាវ៉ាអ្នកនាងម៉ៃកាវ៉ាឈ្មោះពីរោះពេលនេះលោកដឹងការសម្ងាត់ខ្ញុំហើយរវាងពួកយើងមានផ្លូវពីរគុណទី1ពួកយើងទៅផ្លូវជោគជ័យជាមួយគ្នាទី2មានម្នាក់ត្រូវស្លាប់លោកស្លាប់មិនអាយកោទីព្រោះថាមានពួកគេស្លាប់ទៅជាមួយប្រៀបដូចជាយួនយួនងានូនិងបងប្អូនរបស់លោកពួកគេនឹងស្លាប់កំដរលោកបងសេនាប្រមុខខ្ញុំសារភាពថាកុហកតែខ្ញុំមិនដែលធ្វើអ្វីឲ្យបងសេនាប្រមុខឈឺចាប់ទីខ្ញុំខ្វល់ពីបងសេនាប្រមុខពួកយើងរៀបការធ្វើជាប្តីប្រពន្ធទៅមានសុខរួមសង្ឃមានទុក្ខរួមទុំដល់ចាស់សក់ស្កេងអូនថាបងអាចធ្វើឲ្យវាកើតឡើងបានបើយើងជាគ្រួសារតែមួយមនុស្សរបស់បងដូចមនុស្សរបស់អូនទេដូចបងប្អូនរបស់បងដូចបងប្អូនអូនទេដូចមនុស្សស្រីរបស់បងដូចបងប្អូនរបស់អូនទេប្រកាសជាដូចខ្ញុំមិនធ្វើបាបពួកគេទេខ្ញុំមិនចូលចិត្តបងពេលធ្វើមុខបែបនេះទេខ្ញុំទាយចិត្តបងមិនត្រូវទេបងធ្វើមុខនេះព្រមឬក៏មិនព្រមថាខ្ញុំមកខ្ញុំនឹងដឹងថាបងយល់ព្រមឬក៏អត់តាមរយៈបបោមាត់របស់បងអញ្ចឹងផងហ៎អញ្ចឹងសាឡបងមើលទៅThank you.
ៅលើលោកនេះខ្ញុំគិតថាមានតែខ្ញុំទេជាស្រីសំណាងជាងគេគ្រាន់តែអានសបុតសោះនឹងអាមិនក៏យូរខ្លាំងម្ល៉េះទៅណោះតុងឡយច្បាស់ជាមានបញ្ហាខ្ញុំដឹងច្បាស់ទីអង្គុយគ្មានបំណងល្អទេបងសេណាប្រមងមេបញ្ជាការតុងឃើញអាគាត់នឹងអាហ្វិនហើយណែតុងឡយរកឃើញពួកគេហើយពួកគេនៅដើរលេងទីរួមខានពីរបីថ្ងៃទៀតនៅសបាយទីនោះខ្ញុំគិតថាពួកគេមិនទាន់ចង់មកវិញទេមិនអាចទេតុងឡយមិនចូលចិត្តនៅក្បែរមនុស្សស្រីទេរឿងអីនៅសបាយជាមួយនឹងពួកគេគេនៅឯណាតើខ្ញុំជាអ្នកទៅរកគេហេដំណឹងតុងឡយយើងក៏ដឹងរួចហើយដែរចំណែកមិត្តនាងរកបានស្វាមីហើយជាមិត្តនឹងគ្នាក៏រំខានក្តីសុខគេអីអ្នកណាទៅដឹងស្រួលមិនស្រួលអាចនឹងបោះបាច់ផ្កាក្រោយខ្នងផងក៏មិនដឹងរៀបការហើយបង្កើតកូនស្រួលមិនស្រួលបានកូនច្រើនជាងខ្ញុំទៅទៀតហើយសោះចុងឆ្នាំដើមឆ្នាំហឺនេះពួកគេអាចបោះផ្កាបន្តពីលោកស្អីទៅបានន័យថាយ៉ាងម៉េចលោកចង់បោះផ្កាអីទៅបងប្រាំងឬមួយក៏អូនអ្នកប្រាំងអញ្ចឹងអូនប្រាំងបងអ្នកប្រាំងខ្ញុំសូមប្រកាសខ្ញុំនឹងទីងគុយយើងនឹងរៀបការជាមួយគ្នាលោកនឹងរៀបការជាមួយទីងគុយមែនមែនហើយបងស្រីយុនយូនខ្ញុំបានជួយការងារនៅក្នុងផ្ទះនេះច្រើននឹងចែករំលែកបន្ទុកបងសេនាប្រមងនេះជាកាតព្វកិច្ចប្រពន្ធត្រូវធ្វើខ្ញុំមិនសូវជាចាប់អារម្មណ៍តំណែងនេះទេតែបងសេនាប្រមុខចេះតែបង្ខំយ៉ាងណាផ្ទះមួយនេះត្រូវមានមេផ្ទះម្នាក់គ្រប់គ្រងអញ្ចឹងទៅខ្ញុំឈប់បដិសេធមែនទេបងសេនាប្រមុខនាងកុហករឿងអីបងសេនាប្រមុខចង់រៀបការជាមួយនាងនេះនាងងានោះគោរពខ្ញុំបន្តិចទេបើនៅចង់ធ្វើប្រពន្ធទី2ខ្ញុំនេះហើយប្រពន្ធទី2បងសេនាប្រមុខខ្ញុំនឹងនាងមកដំណើរគ្នាហេតុអីនាងបានទីមួយនាងចេះធ្វើម្ហូបម៉ាសាតែខ្ញុំក៏ចេះរំនឹងជ្រៀងដែរនាងចេះការងារផ្ទះតែខ្ញុំមានប្រជាប្រិយភាពជួយបងល្បីដូចគ្នាហេតុអីផ្ដោតតម្លៃនាងជាងខ្ញុំវ៉ាអស្ចារ្យណាស់នាងនិយាយបានដោយមិនដកដង្ហើមកាត់តាមខ្ញុំហើយនាងអញ្ចឹងខ្ញុំនឹងដកឲ្យបងមើលមកកោការនេះខ្ញុំមិនព្រមជាដាច់ខាតនាងធ្វើខ្លួនជាស្រីរឿងច្រើនអញ្ចឹងបានមិនអាចឈ្នះទីងុយបានត្រូវទេបាទបងរៀបការជាមួយនាងខ្ញុំរើចេញពីផ្ទះនេះបងសេនាប្រមងអូនមិនបានគិតវែងឆ្ងាយបងក៏មិនទោសខ្លួនឯងអីមិនបន្ទោសទេខៃខៃនាំបងសេនាប្រមុខទៅរកប៉ាម៉ាអាចន់និងអាហ្វិនខ្ញុំចង់ប្រាប់ដំណឹងដល់ពូគាត់កុំឲ្យពូគាត់បារម្ភចាស់បងសេនាប្រមុខជប់សិនទាំងអស់នេះជាស្រីនាងជាស្រីបងសេនាប្រមុខហេតុផលអីរៀបការនឹងនាងជាពិសេសនៅពេលនេះនាងមិនបានទៅសើគាត់ទេសបុតគេសរសេរថាម៉េចតុងឡយគេនៅឯណាទេខ្ញុំមិនជឿថាបងសេនាប្រមុខរៀបការជាមួយនឹងទេមិននេះនឹងជាអ្វីខ្លះជាមួយលបងទៅសំណួរពួកលោកទាំងអស់នេះបងសេនាប្រមុខបញ្យលអស់ហើយខ្ញុំគ្រាន់តែចង់ប្រាប់ថាការរៀបការមួយនេះជារឿងរបស់មនុស្សពីរនាក់អ្នកផ្សេងគ្មានសិទ្ធិវិនិច្ឆ័យក៏មិនត្រូវការអ្នកយល់ព្រមដែរមិនថាពួកលោកជឿឬក៏មិនជឿទេខ្ញុំនឹងខ្លាចជាប្រពន្ធបងសេនាប្រមុខ
និងជាបងថ្លៃរបស់ពួកលោកខ្ញុំចង់សម្រាកមិនបានកំដរទេលបងអាចជន់អាហ្វូនឯណាហេតុអីក៏ដូចចិត្តមិនត្រូវគេអញ្ចឹងត្រឹមហើយសមុទ្រសរសេរថាម៉េចតុងឡយគេនៅឯណាគេជួបគ្រោះថ្នាក់មែនទេទីនគួយគម្រាមលបងឯងគ្មានទេគួរទៅជួយពួកគេដែរទេពួកឯងនិយាយពីស្អីហ្នឹងគ្រាន់តែយើងប្រាប់ថារៀបការពួកឯងភ្ញាក់ផ្អើលពួកឯងគ្មានការងារផ្សេងធ្វើទេអីមិនក៏ឆ្ងល់អីច្រើនម្ល៉េះឬក៏មិនទុកចិត្តលបងធំដូចនិយាយមិញអញ្ចឹងតុងឡយកំពុងតែសប្បាយជាមួយនឹងពួកនាងកំរោបានពួកគេទៅកន្លែងថ្មីជាមួយគ្នាណាទើបមិនទាន់ចង់ត្រឡប់មកវិញចំណែកទីនគុយណែនារីម្នាក់នេះណាជាទេពធីតានៅពេលថ្ងៃចំណែកពេលយប់ជាសត្វព្រៃមានអំណាចការងារផ្ទះចេះមិនច្រឡប់បន្តិចទេនារីល្អដូចជានាងតើបរិបប្រមាណអ្នកដណ្ដើមគ្នាចង់បានធ្វើប្រពន្ធជាសំឡាងខ្ញុំណាតាហើយពួកឯងមិនអបអរខ្ញុំខ្លះទេអីឆ្លើយមកសប្បាយចិត្តទេសប្បាយចិត្តសប្បាយចិត្តល្អហើយនឹងមានទឹកកសលនឹងចៃជោគចិត្តសាសំជាប្រពន្ធបងសេនាប្រមុខចិត្តរៀបការទៅហើយយើងគួរតែជប់លៀងថ្ងៃពិសេសជូនលបងដែរទៅលោះលំបាច់ទេកូនកំមុំរៀបការតាមបែបផែននាងខ្ញុំមិនតែធ្វើតាមចិត្តនាងតែប៉ុណ្ណោះបងប្អូនទាំងអស់គ្នាចាំតែទទួលទានភោជនាហាររួមសប្បាយបង្កើតបរិយាកាសរីករាយជាការអបអរថ្ងៃមង្គលការស្ដាប់បានទេស្ដាប់បានហើយស្ដាប់បានហើយស្ដាប់បានហើយលោកណាបងប្អូនដោះស្រាយហើយតែនៅស្រីស្រីពីអ្នកទៀតលោកគូជួយសរសេរសមុតឲ្យខ្ញុំបន្តិចប្អូនស្រីយុនយុនខ្ញុំនឹងបងសេនាប្រមុខចិត្តរៀបការហើយនាងមានឈឺចិត្តស្អិតទ្រូងដែរទេក្រាន់តែវាភ្លៀមភ្លៀមពេកល្អហើយដែរមិនអីបងស្រីមានរបស់ចង់ឲ្យឯងបានឯថាម៉េចគ្មានទេគឺថ្ងៃដែលខ្ញុំទៅខាងក្រៅក៏ប្រទះឃើញខ្សែកគុជខ្មៅនេះខ្ញុំក៏នឹកឃើញក្រវិលគុជខ្ចង់បីគូដែលលោកគីតណូមានចិត្តជូនមកពួកយើងកាលនោះបងសេនាប្រមុខថាគុជខ្ចង់ពណ៌ខ្មៅដែរកំរស័ក្តិសមនឹងប្អូនស្រីណាស់គាត់នៅលះបង់ចោះត្រជាខ្លួនឯងដើម្បីពាក់ក្រវិលជាមួយនាងទីនរួចនិយាយថាក្រវិលប្តីប្រពន្ធបន្ទាប់មកបងសេនាប្រមុខទាញនាងទៅអោបរួចអោបក្រសោបកាន់តែគៀនៅយកកំភ្លើងលោកសេនាប្រមុខម៉ុងភ្ជុំចំក្បាលទីនរួចនិយាយថាបាញ់តែមួយគ្រាប់បែកបានក្បាលពីររមមិនតិចប៉ុណ្ណាគួរឲ្យចំណែនប៉ុណ្ណានាងមានដឹងដែរទីខ្ញុំគិតថាបងសេនាប្រមុខស្រឡាញ់នាងជាងគេគាត់មិនជ្រើសរើសយកនាងនាងជឿដែរទីហើយប្រុសប្រុសសិតតែបែបនេះម្ដងស្រឡាញ់ម្ដងអន់ចង់យកបេះដូងរបស់បរិសម្នាក់ពិតជាមិនមែនងាយស្រួលនោះទេនេះគឺជារឿងកាលពីមុន
្ញុំមិនគិតទៀតទេខ្សែកនេះកងខ្ញុំមិនទទួលដែរមិនបានទេទទួលយកទេទុកថាខ្ញុំនឹងបងសេនាប្រមុខសុំទោសនាងចាស់បងសេនាប្រមុខប្រាប់ថាឲ្យទុកបងប្អូនគាត់ដូចជាបងប្អូនខ្ញុំឲ្យទុកមនុស្សស្រីគាត់ដូចជាបងប្អូនខ្ញុំក្នុងនាមជាបងស្រីធំជួយមើលថែនាងនៅក្នុងផ្ទះនេះជាតួនាទីរបស់ខ្ញុំមើលថែខ្ញុំអញ្ចឹងហ៎នេះបានន័យថាយ៉ាងម៉េចទេគ្រប់គ្នានៅក្នុងផ្ទះនេះមានប្រវត្តិខុសខុសគ្នាតែមិនថាយ៉ាងណាគ្មានអ្នកណាមានសិនរៀបរៀងផ្លូវបងសេនាប្រមុខបានជាដាច់ខាតមិនអញ្ចឹងទេនោះខ្ញុំមិនលើកលែងឲ្យវានោះទេនាងព្យាយាមនិយាយពីអីទៅឃាតករសម្រាប់អ្នកចាត់ការគីតណូបានបន្សល់គុជខ្ចងពណ៌ខ្មៅមួយក្រុមខ្ញុំដឹងថាវាជារបស់នាងបានន័យថានាងគឺជាខ្មាំងកំភ្លើងដែលបាញ់ខ្ញុំនៅទីរួមខេតនាងជាអ្នកណាជាអនាគតភរិយារបស់សេនាប្រមុខជាអ្នកជួយបង្កើតកូនឲ្យគាត់និងត្រួសត្រាយផ្លូវឲ្យគាត់បងសេនាប្រមុខជាមនុស្សឆ្លាតគាត់ចេះយល់ស្ថានភាពទើបគាត់រៀបការជាមួយនឹងខ្ញុំនាងគ្រាន់តែជាជនក្បត់ដែលមិនធ្វើអ្វីក្រៅពីបង្កបញ្ហាអញ្ចឹងហើយនាងទទួលស្គាល់ទៅថានាងចាញ់ហើយអានស៊ីស្លូនវ៉ាតាស៊ីវ៉ាថៃស្វូនឈប់ថៃវូតទៅថៃទៅម្ដងបានហើយថៃនេះដល់ថៃវូតពួកយើងនឹងរៀបការជាមួយគ្នាបង្កើតកូនឲ្យបានច្រើនគេអាចនឹងបោះផ្កាបន្ទាប់ពីខ្ញុំហេតុអីខ្ញុំនិយាយថៃក្រោយអ្នកតាពីរផាត់មុខអញ្ចឹងគួរឲ្យខ្លាចអាចបន្លាចក្មេងបានហើយប៉ុន្តែរៀបការដើម្បីគុណធម៌ជួយយ៉ាងម៉េចជួយយ៉ាងម៉េចទៅខ្ញុំច្រឡំធ្វើដៃអស់ហើយ